คุณป้องส่งจุ่มเรียบซัวบางคนออกเนี่ยตามบันได Facebook ใน YouTube Hallelujah อาเมนថ្ងៃនេះជាថ្ងៃទី8ត្រូវនៅថ្ងៃពុធខែ9ឆ្នាំ2021អរគុណព្រះអង្គយើងបានជួបគ្នាទៀតហើយអាមែនក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអរគុណព្រះអង្គសិនមិញយើងបានរៀនព្រះគម្ពីរហេណុកអាមែនរហូតដល់ជំពូក66អាមែននិយាយអំពីទរណកម្មនិយាយអំពីអំពើដែលព្រះអង្គបានចាត់ពួកទេវតាទៅធ្វើទរណកម្មដល់ពួកមនុស្សណាពួកទេវតាផងដែរហើយកន្លែងដែលទេវតានោះទទួលរងទុក្ខវេទនាជាមួយនឹងពួកយៈពួកអីហ្នឹងអាមែនហើយថ្ងៃនេះយើងនឹងបន្តការសិក្សាព្រះបន្ទូលព្រះអង្គនៅក្នុងព្រះគម្ពីរហេណុកដដែលណាចំពុក67អរគុណព្រះអង្គហើយបើមានការបើកសម្ដែងអីផ្សេងទៀតណាប៉ានឹងរកខកូពីអមអាមែនសូមសម្រុំចិត្តអធិដ្ឋានដើម្បីទទួលព្រះពរអាមែនអាបាប្រវិដាក្នុងព្រះនាមនិងព្រះគុណដ៏គួរបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទគុណសូមអរព្រះគុណទ្រង់នៃព្រះបន្ទូលទ្រង់នៅថ្ងៃនេះសូមព្រះអង្គចាត់វិញ្ញាណក្នុងការចេះដឹងដើម្បីកូនបានទទួលព្រះពរបន្ថែមឲ្យបន្ថែមទៀតប្រយោជន៍កូនបានយល់ពីអំណរផាតីនៃព្រះសូមអររក្សាកូននៅក្នុងសេចក្តីពិតកុំឲ្យកូនងាកចេញពីព្រះអង្គឡើយសូមឲ្យព្រះវិញ្ញាណបរិសុទ្ធបានបើកសម្ដែងតាមរយៈហោរារបស់ព្រះអង្គដើម្បីបញ្យល់ដើម្បីបង្រៀនដើម្បីឲ្យនាំកូនចូលទៅក្នុងសេចក្តីពិតទាំងអស់កូនសូមញែកពេលវេលានេះដាក់លើព្រះហស្ថផងព្រះអង្គគឺព្រះម្ចាស់ដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនក្នុងព្រះនាមព្រះYeshua HaMashiach Hallelujah Hallelujah ចាំសិនមិញខ្ញុំបានរៀនអំពីទីតាំងកន្លែងដែលព្រះអង្គបានរៀបចំនៅឋានវិញ្ញាណណាមានភ្នំមាសភ្នំប្រាក់ភ្នំដែកទុនក៏មានចង្ហុកធំកន្លែងនោះគឺពួកទេវតានឹងទទួលទរណកម្មនៅកន្លែងនោះបូកជាមួយនឹងមនុស្សនៅលើផែនដីនៅសម័យជំនាន់ណូអេអាមែនអញ្ចឹងនៅថ្ងៃនេះហើយប៉ាប្រាប់ម្ដងទៀតថាព្រះគម្ពីរអ៊ីណុកម្ដងគាត់និយាយចេះម្ដងគាត់និយាយចោះមិនមែននិយាយចេះនិយាយចោះគឺនិយាយពេលវេលាខុសគ្នាអាមែនណាអត់ស្របតាម chronology អត់ស្របតាមបន្ទាត់ពេលវេលាទេអញ្ចឹងម្ដងគាត់ឃើញកន្លែងនេះម្ដងគាត់ឃើញកន្លែងនោះម្ដងគាត់ឃើញណូអេម្ដងគាត់ឃើញវិវរណៈម្ដងគាត់ឃើញវិវរណៈម្ដងគាត់ត្រឡប់មកណូអេអញ្ចឹងគឺយើងត្រូវតែរៀនតាមព្រះបន្ទូលដែលសេះសល់ហ្នឹងហើយក៏មានចម្ពោះខ្លះមួយចំនួនក៏បាត់ច្រើនដែរអញ្ចឹងយើងគ្រាន់តែអានហើយបកប្រែដើម្បីឲ្យយើងសាកល្បងនឹងក្នុងការយល់អាមែនអរគុណព្រះអង្គអញ្ចឹងមានលក្ខណៈខ្លះដែលយើងត្រូវតែទទួលស្គាល់ព្រះគម្ពីរហេណុកហ្នឹងអរគុណព្រះអង្គសម្រាប់ទានពរអរគុណព្រះអង្គអ្នកនៅកាណាដាអាមែនព្រះអង្គទានពរអ្នកនៅកាណាដាអ្នកនៅស្វាយរៀងអាមែនអ្នកនៅភ្នំពេញអូស៊ីមព្រះអង្គទានពរស៊ីមHallelujah Hallelujah Hallelujah អូខេសូមស្ដាប់chapitre 67ចំពុក67អរគុណព្រះអង្គខ1អាមែនAprès cela, mon aïeul Enoch me donna connaissance de tous les secrets contenus dans son livre. បន្ទាប់រឿងរ៉ាវនឹងមកណាជីតារបស់ខ្ញុំឈ្មោះ Enoch ខ្ញុំនឹងគឺណូអេគាត់បានផ្ដល់នៃការចេះដឹងហើយនឹងការអាចកំបាំងនៅក្នុងសៀវភៅរបស់គាត់Et m'expliqua les paraboles qui avaient été révélées, me les développa au milieu des paroles du livre. លោកក៏បានពន្យល់បន្ថែមគ្រប់ទាំង
រឿងព្រៀបប្រដូចហើយក៏បានបើកសម្ដែងឲ្យខ្ញុំយល់ជាក្បោះក្បាយនៅក្នុងចំបន្លោះកណ្ដាលសៀវភៅរបស់គាត់ខ2 Dans ce temps នៅពេលនោះ Saint Michel répondit et dit à Raphaël នៅពេលនោះទេវតា Michel ក៏បាននិយាយឆ្លើយតបហើយនិយាយទៅកាន់ទេវតា Raphaël ថា Mon esprit se soulève et s'irrite contre la sévérité du jugement secret contre les anges អញ្ចឹងទេវតា Michel និយាយប្រាប់ទៅទេវតា Raphaël ថាវិញ្ញាណខ្ញុំហាក់បីដូចជាមានផលប៉ះពាល់ពីព្រោះសេចក្តីជំនុំជម្រះនេះវាធ្ងន់ធ្ងរចំពោះទេវតាដែលធ្លាក់ចុះនោះ Qui pourra supporter le jugement aussi terrible តើទេវតាមួយណាដែលអាចទ្រាំទ្រនៃទរណកម្មនេះបាន Qui ne sera jamais modifié qui doit les perdre pour l'éternité ទរណកម្មនោះគឺមិនព្រួលប្រែទរណកម្មនោះនឹងនៅអស់កលជានិច្ចតើអ្នកណាទ្រាំបានខ3 La sentence a été prononcée par ceux qui les ont fait sortir de cette façon ព្រះអង្គបានមានព្រះបន្ទូលទាស់ជាមួយនឹងពួកអស់អ្នកណាដែលបានបង្កបង្កើតរឿងហ្នឹង Et il arriva que se tenant devant le Seigneur des Esprits, Saint Michel répondit et dit à Saint Raphaël, quel cœur n'en serait point ému, quel esprit n'en aurait pas compassion. OK? អញ្ចឹងព្រះអង្គបានមានព្រះបន្ទូលទាស់ជាមួយនឹងអស់អ្នកដែលបង្កបង្កើតរឿងនឹងហើយនៅពេលមួយពួកគេនៅឈរនៅមុខព្រះនៃវិញ្ញាណហើយទេវតា Michel ក៏ឆ្លើយទៅទេវតា Raphaël ថាតើបេះដូងណាតើចិត្តណាតើអ្នកណាដែលមិនក្ដួលតើវិញ្ញាណណាដែលគ្មានសេចក្តីមេត្តាករុណានោះអញ្ចឹងនេះជារឿងដែលទេវតា Michel ណាជាមួយនឹង Raphaël គាត់និយាយគ្នាអូខេអញ្ចឹង Michel គាត់និយាយដោយក្ដួលឃើញគូកនរបស់គាត់ដែលក្បត់ព្រះនោះបានធ្លាក់ចុះលេងស្គាល់ឋានសួគ៌ហើយក៏ទទួលទរណកម្មអញ្ចឹងច្បាប់របស់ព្រះសម្រាប់ពួកទេវតាគឺគ្មានយោគយល់ហើយគ្មានការលន់តួបាបឬក៏សេចក្តីមេត្តាករុណាទេហើយអរគុណព្រះអង្គចំពោះយើងជាពូជព្រះពូជអាដាមនៅលើផែនដីដរាបណាយើងមានខ្យល់ដង្ហើមនៅឡើយយើងនៅមានឱកាសលន់តួបាបហើយព្រះអង្គនឹងផ្ដល់ឱកាសឲ្យយើងប៉ុន្តែចំពោះពួកទេវតាគឺគ្មានទេខ4 Puis Saint Michel dit à Raphaël បន្ទាប់មក Michel ក៏និយាយទៅ Raphaël Je ne les défendrai point en présence du Seigneur ថាជាការពិតណា Michel និយាយទៅ Raphaël ជាការពិតខ្ញុំមិនកាន់ក្តីរបស់ពួកគេទេនៅមុខព្រះអង្គម្ចាស់មិនទេ car ils sont offensés le Seigneur des esprits ពីព្រោះពួកគេបានធ្វើខុសទាស់នឹងព្រះនៃវិញ្ញាណ en se conduisant comme des dieux ពួកគេតាំងខ្លួនធ្វើជាព្រះ aussi la justice suprême exercera sur eux pendant toute l'éternité
ហើយជាការពិតសេចក្តីយុត្តិធម៌ដ៏កំពូលនោះនឹងបានដាក់សម្ពាធទៅលើគេរហូតដល់អស់កលជានិច្ចខ5 Ni l'ange innocent ni homme n'en sortiront les effets mais ceux-là seuls qui sont coupables et dont la punition sera éternelle គ្មានទេវតាគ្មានមនុស្សណាដែលអាចរួចផុតពីការងារនោះពីព្រោះពួកគេបានមានកំហុសហើយពិតណាស់នឹងទទួលទរណកម្មអស់កលជានិច្ចចឹងចំពុក67នេះគឺនិយាយអំពីអារម្មណ៍ឬក៏មនោចេតនារបស់ទេវតា Michel ទៅកាន់ Raphael ណាអញ្ចឹងទេវតានេះគឺទេវតា4ទិសណាទាំង4ទិសណាមាន Michel Raphael Gabriel ហើយ Phanuel អូខេជាទេវតា4ទិសដែលរក្សាផែនដីអូខេអញ្ចឹងទេវតា Michel ក៏ផ្ដល់អារម្មណ៍ណាមនោចេតនាប្រាប់ Raphael ថាវាសោកស្ដាយដែលទេវតានោះគាត់ធ្វើខុសទាស់នឹងព្រះហើយទរណកម្មនេះវាហួសកម្រិតអ្វីដែលទេវតាអាចទទួលយកបានហើយអស់កាលជានិច្ចអញ្ចឹងមេរៀនចំពោះទេវតាក៏ជាមេរៀនចំពោះយើងដែលជាមនុស្សដែលជាពូជអាដាមនៅលើផែនដីនៅពេលណាយើងអោបក្រសោបអំពើបាបនេះជាលទ្ធផលដែលយើងនឹងទទួលបើសិនជាយើងមិនព្រមលន់តួបាបជាហេតុផលដែលព្រះអង្គយាងមកលើផែនដីសគត់នៅលើឈើឆ្កាងសម្រាប់លួសបាបមនុស្សលោកអញ្ចឹងព្រះអង្គមិនយាងមកដោយទទេទេគឺព្រះអង្គខ្ចាយព្រះលោហិតនៅលើឈើឆ្កាងដើម្បីឲ្យយើងនឹងបានសង្គ្រោះពីកន្លែងអស់ហ្នឹងពីកន្លែងទរណកម្មអស់ហ្នឹងអញ្ចឹងព្រះអង្គអត់ចង់ឲ្យបុគ្គលមួយណាវិនិច្ឆ័យទេប៉ុន្តែបុគ្គលខ្លួនគេទេជ្រើសរើសយកអំពើបាបជ្រើសរើសផ្លូវដែលគេដើរហើយព្រះអង្គមិនអាចបង្ខំឲ្យគេជឿព្រះអង្គទេណាមានកូនប៉ាគាត់ខលមកថាប៉ាអើយប៉ាខ្ញុំចង់ឲ្យប៉ាជួយអធិដ្ឋានឲ្យគាត់ជឿព្រះយេស៊ូវពិតប្រាកដហើយប៉ាក៏ឆ្លើយទៅថាប៉ាធ្វើមិនបានទេពីព្រោះសូម្បីតែព្រះយេស៊ូវក៏ទ្រង់មិនអាចបង្ខំមនុស្សដែរពីព្រោះព្រះអង្គបង្កើតមនុស្សឲ្យមានសិទ្ធិសេរីភាពក្នុងនាមយើងជាពូជព្រះក្នុងនាមយើងជាព្រះលើផែនដីក្នុងនាមយើងដែលព្រះអង្គបង្កើតយើងមានសិទ្ធិសេរីភាពយើងមានសិទ្ធិជ្រើសរើសឋាននរកឬក៏ឋានសួគ៌យើងជ្រើសរើសព្រះឪពុករបស់យើងឬក៏យើងជ្រើសរើសគណៈបព្វប្រឆាំងតើយើងរាល់ថ្ងៃនេះយើងរើសយកមួយណាតើយើងរើសយកមួយណាអញ្ចឹងព្រះអង្គឲ្យយើងមានសិទ្ធិសេរីភាពក្នុងការជ្រើសរើសដោយសារព្រះអង្គដឹងទ្រង់ជ្រាបថាកន្លែងទាំងអស់នោះគឺសម្រាប់អារក្សសាតាំងហើយនឹងពួកពលបរិវាររបស់វាហើយពួកហោរាคล้ายៗរបស់វាអ្នកគ្រូមន្តគមដើរតាមវារៀមមកអូមអាមរៀមផ្លុំស្ដោះលាក់នឹងលាក់រៀនមន្តគមដាក់បណ្ដាសាដកបណ្ដាសាឬឈើថ្នាំសកូវគឺជាពួកវាអស់នឹងឯងពួកគេនឹងទៅស្គាល់កន្លែងនោះហើយព្រះអង្គមិនចង់ឲ្យពូជអាដាមទៅទេអញ្ចឹងមិនយើងខំប្រឹងចែករំលែកព្រះបន្ទូលផ្សាយដំណឹងល្អណាសប្តាហ៍ក្រោយនេះយើងនឹងបោះជំហានទៅប៉ោយប៉ែតបាត់ដំបងមន្ទីរមានជ័យអាមែនសៀមរាបហើយនឹងឧត្តរមានជ័យអញ្ចឹងដើម្បីអីដើម្បីកុំឲ្យមានមនុស្សណាទៅកន្លែងហ្នឹងកុំឲ្យមានមនុស្សណាទៅឋាននរកឬក៏ឋានខំប្រលឹងមនុស្សស្លាប់កន្លែងដែលពិបាកទ្រាំណាសំបីតែ Michel ដែលជាគាត់ជាទេវតាដែលឃើញបងប្អូនគាត់ធ្លាក់ទៅកន្លែងអស់ហ្នឹងគាត់ទ្រាំមិនបានគាត់ថាបេះដូងណាដែលទ្រាំមើលការងារនឹងកើតប៉ុន្តែខ្ញុំ Michel ខ្ញុំមិនកាន់ក្តីពួកគេកើតទេនៅមុខព្រះអង្គពីព្រោះព្រះអង្គយុត្តិធម៌ពួកគេបានធ្វើខុសមែនចំពោះព្រះអញ្ចឹងវាសោកស្ដាយមែនទែនដែលក្នុងការ
លោភៈរបស់គេតណ្ហារបស់គេតែមួយបន្តិចធ្វើឲ្យគេរងគ្រោះរហូតបើសិនជាគេធ្វើបាបនៅលើផែនដីហើយគេកុំបន្តបាបកុំបង្រៀនគេឲ្យស្អប់ព្រះកុំបង្រៀនគេឲ្យឯករាជ្យពីព្រះកុំបង្រៀនគេឲ្យចេះប្រើថ្នាំកុំបង្រៀនគេឲ្យចេះដាក់បណ្ដាសាកុំបង្រៀនគេប្រហែលជាទោសស្រាលពីព្រោះនៅឋានវិញ្ញាណមានគុកច្រើនណាស់គុកទេវតាក៏ច្រើនដែរយោងទៅតាមអំពើដែលគេប្រព្រឹត្តប៉ុន្តែរឿងនេះរហូតទាល់តែព្រះអង្គគំតិចផែនដីទាំងមូលដោយសារទេវតា200ក្បាលហ្នឹងអញ្ចឹងមិនមែនជារឿងទូចតាចទេវិញ្ញាណច្រើនណាស់ប្រលឹងច្រើនណាស់ដែលត្រូវស្លាប់ជាប់ជាមួយនឹងពួកទេវតាដែលធ្លាក់ចុះមកហ្នឹងអញ្ចឹងជារឿងមួយធំមែនតើហើយ Michelle សោកស្ដាយមែនតើដែលមានរឿងហ្នឹងកើតឡើងមកហើយអ្នកដែលសោកស្ដាយជាងគេប៉ាជឿថាគឺជាព្រះណាដោយព្រះអង្គបង្កើតអាដាមព្រះអង្គថាអញសោកស្ដាយណាស់ដែលបង្កើតវាមកហើយបាត់តែទ្រង់ដឹងទ្រង់ជ្រាបសេចក្តីស្រឡាញ់វាធំជាងនៅតែបង្កើតមនុស្សមកដែរនៅតែបង្កើតពូជព្រះចេញមកពីព្រោះព្រះអង្គស្រឡាញ់តែប៉ុណ្្នឹងទេហើយព្រះអង្គដឹងថាយើងក្បត់មិនដឹងទេប៉ុន្តែនៅតែស្រឡាញ់អញ្ចឹងប្រហែលជាបានអ្នកខ្លះអាមែនមិនបានទាំងអស់គ្នាមែនប៉ុន្តែបានអ្នកខ្លះអញ្ចឹងរឿងនៅចំពោះ67នេះគឺជារឿងមួយដែលទេវតា Michelle គាត់សោកស្ដាយមែនទេហើយជាគំរូមួយឲ្យយើងមើលកាន់តាមថាព្រះអង្គយុត្តិធម៌ហើយព្រះអង្គមិនចង់ឲ្យកូនព្រះអង្គមួយណាធ្លាក់ទៅកន្លែងហ្នឹងទេកន្លែងដែលឆាបឆេះកន្លែងទរណកម្មព្រះអង្គចង់ឲ្យយើងទៅកន្លែងសុខសាន្តឋានបរមសុខនៅជាមួយព្រះអង្គប៉ុន្តែនេះដោយសារពួកគេអត់បានដឹងអញ្ចឹងទូនីតិយើងគឺផ្សាយមិនមែនច្បាច់កឲ្យគេជឿទេផ្សាយដំណឹងល្អហើយយើងរួចទូនីតិហើយនៅពេលថ្ងៃជំនុំជម្រះយើងប្រហែលជាចិត្តយើងប្រហែលដូច Saint Michelle ដែរប្រហែលជាដូចទេវតា Michelle ដែរថាតើអ្នកណាមិនក្ដួលប៉ុន្តែអ្នកដែលក្ដួលជាងគេប៉ាជឿថាជីកព្រះអញ្ចឹងព្រះអង្គលុបចោលអ្វីៗទាំងអស់ព្រះអង្គបង្កើតផែនដីថ្មីឋានសួគ៌ថ្មីព្រោះព្រះអង្គមិនចង់ឃើញរូបភាពនឹងនៅក្នុងអារម្មណ៍របស់ទ្រង់អញ្ចឹងព្រះអង្គនឹងដុតចោលនៅក្នុងបឹងភ្លើងបន្ទាប់ពីរឿងបឹងភ្លើងនឹងមកគ្មានសេចក្តីស្លាប់គ្មានសេចក្តីវេទនាបន្ទាប់ពីបឹងភ្លើងនឹងមកយើងរស់ជាមួយនឹងព្រះអង្គនៅផែនដីថ្មីនៅឋានសួគ៌ថ្មីអ្នកដែលនៅឋានសួគ៌នៅឋានសួគ៌អ្នកនៅផែនដីនៅផែនដីអញ្ចឹងនេះជាគំរូមួយដែលយើងត្រូវមើលហើយខំជៀសវាងឲ្យផុតកុំតម្រាប់តាមពួកទេវតាដែលខុសឆ្គងនឹងអាមែនចំពោះ68ខ1 Après cela, ils sont frappés de stupeur et d'effroi à cause du jugement porté sur eux, en punition des révélations qui ont fait aux habitants de la terre. បន្ទាប់មកពួកគេដូចជាមានការភ្ញាក់ផ្អើលហើយតក់ស្លុតជាខ្លាំងដោយសារការដែលព្រះអង្គមានព្រះបន្ទូលចេញមកទាស់ជាមួយនឹងគេពីទរណកម្មដោយបានបើកសម្ដែងគ្រប់ទាំងអំពើដែលគេប្រព្រឹត្តហើយបានធ្វើនៅចំពោះពូជព្រះនៅលើផែនដីនេះគឺជាពូជអាដាមពូជមនុស្សហ្នឹងអញ្ចឹងទរណកម្មនេះគឺធ្ងន់ធ្ងរណាស់ខ2 Voici les noms des coupables ព្រះគម្ពីរហេណុកបានឲ្យយើងស្គាល់ឈ្មោះអ្នកដែលខុសសូមស្ដាប់មិនកត់ទុកទេចង់កត់ទៅអូខេបើកូនឯងចង់ទៅសេព្រះគម្ពីរហេណុកជាភាសាខ្មែរកត់ទៅអូខេទី1 De tous Semiaza ទី1 Semiaza ទី2 Akstikifa
stikifa ទី3 amen amen ទី4 kakabael kakabael ទី5 tuel ណាទី5 tuel ទី6 Rumiyat Rumiyat ទី7 Dan L ណាកុំឲ្យច្រឡំជាមួយ Daniel អូខេទី7ហ្នឹងគឺ Dan L អូខេ Dan L ទី8 Nukael Nukael 9 Baruchel Baruchel អូខេ Baruchel ទី10 Azazel ណាវាមាន Azaziel អាមួយនេះ Azazel អូខេស្តៀងគ្នាទី11 Amers នេះដោះបណ្ណាសា Amers ទី12 Bataial Bataial 13 Bazazael 13ហ្នឹងគឺ Bazazael 14 Uanel Uanel អូខេ Uanel អូខេ Wanel 15 Tuial អូខេបើយើងអានលឿន Tuial Tuial អូខេ15 16 Simaticiel ម្ដងទៀត Simaticiel ម្ដងទៀត Simaticiel អូខេ17 Letael ណា Letael បើយើងអានលឿន Letarel អូខេបើយើងអានមួយ Letael អូខេ18 Tumael Tumael ណា Tumael ដូចខាងមើលខាងប្រច័ណ្ឌណាអូខេ19 Tael អូខេ Tael 20 Ramael អូខេ Ramael 21 Ezeziel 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 អូខេសិតតែឈ្មោះធម្មតានៅមុខចៅក្រមព្រះអង្គនឹងប្រកាសឈ្មោះហើយនេះជាឈ្មោះ21នាក់ឬក៏21អង្គបើយើងនិយាយឲ្យច្បាស់ព្រោះជាពួកទេវតាអូខេខ្លួនឯងមើលសារឡើងវិញទៅបើចង់បានឈ្មោះខ3 Tels sont les noms des princes des anges coupables នេះជាឈ្មោះរបស់ពួកទេវតាដែលខុសឆ្គងចំពោះព្រះអង្គណា coupable អង់គ្លេសគេហៅ guilty ណាខ្មែរយើងគេហៅថាមានកំហុសអាមែន Voici maintenant les noms des chefs de leur centaine នេះជាឈ្មោះរបស់ពួកអ្នកគ្រប់គ្រងលើ100ណា de leur cinquantaine et de leur dizaine ណាឈ្មោះអ្នកត្រួតត្រាលើ100អ្នកត្រួតត្រាលើ50ហើយអ្នកត្រួតត្រាលើ10អូខេខ4 Le nom du premier est Yekum Yekum អញ្ចឹងឈ្មោះទី1គឺ Yekum C'est celui qui séduisit toutes les filles des saints anges
អូខេគឺម្នាក់នេះហើយដែលគេហៅលួងលោមទៅលើស្រីរបស់ទេវតាអស់ហ្នឹង qui les poussa à descendre sur la terre អញ្ចឹងទេវតាអស់ហ្នឹងចុះមកលើដីដោយសារអី Yekum អូខេ Yekum ប្រហែលជាមិនប្របាកទេណាអញ្ចឹងដោយសារ Yekum ហ្នឹងដាក់មន្តអាគមណាទៅលើមនុស្សស្រីទៅហើយដល់អញ្ចឹងទៅធ្វើដូចជាបង្ខំឲ្យទេវតាអស់នឹងចុះមកលើផែនដី pour procréer les enfants avec des êtres humains ដើម្បីបង្កើតកូនជាមួយនឹងពូជមនុស្សឬក៏ពូជអាដាមអញ្ចឹងទី1ឈ្មោះ Yekum អូខេខ5 Le nom du second ឈ្មោះទី2គឺ Jézabel qui inspira de mauvaises pensées aux filles des anges អញ្ចឹងទី1 Yekum ដាក់មន្តអាគមដើម្បីឲ្យទេវតានៃឋានសួគ៌ឃើញថាស្រស់ល្អណាយើងនឹងអានម្ដងទៀតនៅក្នុងព្រះគម្ពីរលោកុបាតនោះអូខេចាំមកផ្លែត Hallelujah ចាំមកផ្លែត Hallelujah ដូចជា5ណា5ឬក៏6ចាំទៅសាករូប6 Hallelujah អូខេ6ចាំផ្លែតកុំព្យូទ័រថ្ងៃនេះវារៀងយឺតបន្តិចបងទៀតពងអូខេទី1គឺយីអេគុំដាក់មន្តអាគមទៅលើមនុស្សស្រីដើម្បីឲ្យទេវតានៃព្រះចុះមកណាមន្តអាគមស្នេហ៍យើងនិយាយស្រួលស្ដាប់ទៅសេជីហ្នឹងគឺលួងលោមឬក៏ស្នេហ៍មន្តអាគមស្នេហ៍ទី2គឺឈ្មោះ Jézabel qui aspira de mauvaises pensées aux filles des anges អញ្ចឹងតួនាទីអា Jézabel ហ្នឹងគឺចូលទៅក្នុងខួរក្បាលរបស់មនុស្សស្រីហ្នឹងឲ្យគេគិតផ្ដេសផ្ដាស់ពាក្យថាគិតផ្ដេសផ្ដាស់ហ្នឹងគឺទុនទៅតាមអ្វីដែលទេវតាចង់បានណាគឺចង់បានប្តីចេះស្រួលស្ដាប់ et les poussa à souiller leur corps en s'accouplant avec les filles des hommes អញ្ចឹងគេសាបែលនេះវាដាក់មិនមែនមន្តអាគមស្នេហ៍ទេប៉ុន្តែធ្វើឲ្យមនុស្សស្រីនឹងគិតផ្ដេសផ្ដាស់ធ្វើឲ្យទេវតានឹងគិតផ្ដេសផ្ដាស់ធ្វើឲ្យគេរួមដំណេកជាមួយគ្នាដើម្បីឲ្យមានអំពើបាបហើយឲ្យមានកូនចេញពីមនុស្សស្រីនៅលើផែនដីនឹងមកអូខេទី1ឈ្មោះជីគុំដាក់មន្តអាគមស្នេហ៍ស្រួលស្ដាប់ទី2ឈ្មោះគេសាបែលគឺដាក់ផ្នត់គំនិតដែលមិនល្អអាហភាសឧទាហរណ៍ណាធ្វើឲ្យមនុស្សមានតណ្ហាធ្វើឲ្យទេវតាបង្កើនតណ្ហាអាមែន6 Le nom du troisième est Gadrel ទី3នោះឈ្មោះ Gadrel C'est celui qui a révélé aux fils des hommes les moyens de donner la mort. Gadrel គឺជា Amen. Gadrel គឺជាវិញ្ញាណណា Gadrel គឺជាវិញ្ញាណរបស់ពួកទេវតាហ្នឹងដែលបើកសម្ដែងឲ្យកូនមនុស្សដើម្បីធ្វើអត្តឃាតខ្លួនឯងឬក៏ឆ្លោះគ្នាឬក៏កាប់សម្លាប់គ្នា
Amen នេះហើយគេហៅថា Gadrel ហើយ Gadrel នឹងយើងដឹងហើយវានៅសួនច្បារអេដែនដែរអូខេអញ្ចឹងជាមេ1លើ100មេ1លើ50ហើយមេ1លើ10ណាអញ្ចឹងមេ100គឺមើលថែ100អង្គឬក៏100ទេវតា50គឺសម្រាប់50អង្គហើយ10គឺសម្រាប់10អង្គឬក៏10ទេវតាអូខេខ7 C'est celui qui séduit Ève គឺ Gadrel នឹងហើយដែលបានលួងលោម Ève et enseigna aux fils d'hommes les instruments qui donnent la mort ហើយ Gadrel នេះមិនត្រឹមតែលួងលោមអេវ៉ាបានទេគឺបានបង្រៀនឲ្យកូនប្រុសរបស់មនុស្សបង្កើតឧបករណ៍ដែលអាចសម្លាប់គ្នាទៅវិញទៅមកបានដាវលំពេងជាដើមកំបិតបថៅសម័យឥឡូវនេះមានគ្រាប់បែកប៊ុំអាតូមិកថ្នាំពុលឧទាហរណ៍សិតតែជាឧបករណ៍ដើម្បីឲ្យមនុស្សសម្លាប់គ្នាទៅវិញទៅមកគឺ Gadrel អូខេខ7ម្ដងទៀត C'est celui qui séduit Ève et enseigna aux fils des hommes les instruments qui donnent la mort la cuirasse le bouclier le glaive et tout ce qui peut donner ou faire éviter la mort អញ្ចឹងរឿងសត្រាវុធទាំងអស់ Gadrel ជាអ្នកធ្វើ The Gadrel ហើយក៏មានវិញ្ញាណផ្សេងទៀតដែរណាដែលបានរៀនសូត្រមុនហ្នឹងអញ្ចឹង Gadrel គឺជាវិញ្ញាណនៃសេចក្តីស្លាប់ឬក៏វាធ្វើការជាមួយវិញ្ញាណសេចក្តីស្លាប់វាធ្វើឲ្យមនុស្សធ្វើឧបករណ៍ទាំងហ្នឹងដើម្បីសម្លាប់ខ្លួនឬក៏សម្លាប់អ្នកដទៃវាមិនមែនជាវិញ្ញាណសេចក្តីស្លាប់ទេប៉ុន្តែ Gadrel គឺជាវិញ្ញាណដែលផលិតឧបករណ៍ជួយក្នុងការងារកាប់សម្លាប់ហ្នឹងអូខេអញ្ចឹងយើងឃើញថាវាបានលួងលោមអេវ៉ាហើយក៏បង្រៀនឲ្យកូនមនុស្សចេះធ្វើឧបករណ៍ដើម្បីសម្លាប់គ្នាទៅវិញទៅមកណាដូចជាអាវក្រោះដូចជារនាំងបាំងដូចជាព្រួញដូចជារបស់ការពារពេលគេបាញ់ព្រួយមកយើងការពារឬក៏ពេលគេចាក់មកយើងការពារដូចអាវក្រោះដូចមួកជាដើមខ8 Ces instruments passèrent de ses mains dans celles des habitants de la terre et ils y resteront à jamais ឧបករណ៍ទាំងអស់ហ្នឹងណាដែលចេញពី Gadrel គឺបានទៅដល់ដៃមនុស្សពូជអាដាមដល់អ្នកដែលរស់នៅលើផែនដីហើយរបស់ទាំងអស់នោះនឹងនៅរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងហើយក៏ទៅមុខក៏នៅជាមួយដែរនៅរហូតខ9 Le nom du quatrième អាទី4 est Ténémur អូខេឈ្មោះទី4គឺ Ténémur អូខេ Ténémur c'est lui qui révéla au fils de l'homme l'amertume et la douleur អញ្ចឹង Ténémur គឺបានឲ្យមនុស្សប្រុសស្គាល់ការល្វីងជូរចត់ហើយនឹងការឈឺចុកចាប់អញ្ចឹង Ténémur នេះវាច្បាស់នៅពីក្រោយខ្នងរឿងក្បត់ឧទាហរណ៍ណាបងស្នេហ៍អូនអូនស្នេហ៍បងអូនរត់ចូលបងបងរត់ចោលអូនធ្វើឲ្យមានភាពជូរល្វីងជូរចត់មានការឈឺចុកចាប់ណាទៅពឹងផ្អែក Gadrel រោគខ្សែមួយចងកសម្រាប់ខ្លួនដែរឧទាហរណ៍អញ្ចឹងខ្លួនឯងមើលឃើញថានៅពីក្រោយឆាកនៅឋានវិញ្ញាណគឺមានវិញ្ញាណរបស់អំពើបាបកំពុងតែធ្វើការហើយពួកវាមានទូនាទីខុសៗគ្នា
អ្នកផលិតដាវអ្នកផលិតក្របកំភ្លើងអ្នកផលិតខ្សែចងកអ្នកផលិតថ្នាំពុលអញ្ចឹងវាមានទូនីតិហើយពួកវានឹងវាទំនាក់ទំនងគ្នាដើម្បីធ្វើបាបកូនមនុស្សទាស់បំណងផាតីនៃព្រះអញ្ចឹងមិនពួកវាអស់នឹងទទួលទរណកម្មធ្ងន់ណាស់ទោះបី Michelle គាត់មានចិត្តក្ដួលក៏ធ្វើយ៉ាងម៉េចមិនអាចកាន់ក្តីពួកគេបានអូខេអញ្ចឹងទេនេមឺបង្រៀនឲ្យកូនមនុស្សណាកូនមនុស្សស្គាល់ការល្វីងជូរចត់ហើយនឹងការឈឺចុកចាប់ឈឺចុកចាប់ដោយដាវលំពេងឬក៏ឈឺចុកចាប់ដោយមโนសញ្ចេតនាសិតតការឈឺចុកចាប់ណាចាំវាថាទេនេមឺអូខេអញ្ចឹងទេនេមឺពេលណាបងប្អូនឈឺចុកចាប់កូនប៉ាខ្លះបាក់ណាប៉ាអើយអាទេនេមឺចេញអាវិញ្ញាណឈឺចុកចាប់ចេញអាទេនេមឺអាវិញ្ញាណទេនេមឺចេញហើយនៅព្រះនាមព្រះយេស៊ូវគ្រីស្ទអូខេខ10 et qui leur découvrir tous les secrets de la fausse sagesse អញ្ចឹងទេនេមឺនេះវាបង្រៀនប្រាជ្ញាខ្លែងខ្លាយមិនមែនប្រាជ្ញាមកពីព្រះគឺប្រាជ្ញាមកពីខ្មាំងសត្រូវគឺការចេះដឹងខ្លែងខ្លាយខុសពីបំណងផាតីនៃព្រះខ10 il leur enseigna l'écriture អញ្ចឹងទេនេមឺនេះវាបង្រៀនមនុស្សឲ្យចេះសរសេរet leur montra l'usage de l'encre et du papier ឲ្យមនុស្សចេះប្រើទឹកខ្មៅហើយនឹងក្រដាសអញ្ចឹងទេនេមឺនេះបង្រៀនមនុស្សឲ្យចេះសរសេរអញ្ចឹងពីដើមឡើយអត់មានការសរសេរទេអញ្ចឹងពេលណាព្រះអង្គមកកើតអាដាមអត់ចេះសរសេរទេពីព្រោះជំនាន់នោះអត់ចាំបាច់សរសេរធ្វើអីឧទាហរណ៍បើសិនជាអាដាមអត់ធ្វើបាបសោះអេវ៉ាអត់ធ្វើបាបសោះចាំបាច់សរសេរធ្វើអីយើងរោមូលហេតុសរសេរមិនឃើញអញ្ចឹងការសរសេរនេះគឺជាការបង្រៀនមន្តអាគមបង្រៀនមនុស្សឲ្យចេញឆ្ងាយពីព្រះព្រោះព្រះអង្គផ្ដល់ចំណេះវិជ្ជាប្រាជ្ញាគ្រប់គ្រាន់ហើយឲ្យយើងចេះនិយាយជាមួយព្រះអង្គគឺអូខេហើយព្រះអង្គប្រទានប្រាជ្ញាឲ្យអញ្ចឹងអត់ចាំបាច់សរសេរទេការច្រៀងសរសើរដំកើងព្រះអង្គគឺចេះឯងប៉ុន្តែដោយសារអំពើបាបចូលមនុស្សលែងពឹងព្រះទៀតហើយអញ្ចឹងគេពឹងផ្អែកទៅលើចំណេះចេះដឹងរបស់គេដែលជាប្រាជ្ញាខុសឆ្គងណា the false sagesse អាមែនអញ្ចឹងការចេះដឹងនេះនាំឲ្យមនុស្សឃ្លាតឆ្ងាយពីព្រះអង្គមកដល់ពេលនេះក៏ដែរណាមិនមែនបងប្អូនទៅរៀនព្រះអង្គមិនពេញចិត្តឲ្យបងប្អូនទៅរៀនទេប៉ាអត់មាននិយាយចឹងទេប៉ាចង់និយាយថាបើពីដើមអត់មានអំពើបាបចូលអត់ចាំបាច់ទៅរៀនទេយើងនឹងចេះឯងណាប៉ាចង់និយាយចឹងដោយសារមានអំពើបាបយើងគ្មានការជ្រើសរើសទេកន្លែងខ្លះយើងត្រូវបត់បែនដែរអូខេអរគុណបងអញ្ចឹងទេនេមឺនេះបង្រៀនមនុស្សឲ្យចេះសរសេរឲ្យចេះប្រើទឹកខ្មៅហើយនឹងក្រដាសខ12 Aussi par lui on a vu se multiplier ceux qui se sont égarés dans leur vaine sagesse puis le commencement du monde jusqu'à ce jour ដោយសារទេនេមឺនឹងក៏អ្នកដែលវង្វេងក្នុងសេចក្តីពិតក៏បានឃ្លាតឆ្ងាយគេចេះតែរបស់ដែលព្រះអង្គមិនសពថាទេឲ្យចេះតាំងពីដើមកំណើតមកអញ្ចឹងទេនេមឺនេះវាធ្វើឲ្យផែនដីកលាប់ចាក់
ok ធ្វើឲ្យមនុស្សវង្វេងឃ្លាតឆ្ងាយពីព្រះលែងស្គាល់ព្រះអង្គគេថាអូយើងត្រូវរៀនសរសេរទៅអញ្ចឹងទីនេះមានបង្រៀនឲ្យសរសេរក៏ចេះសរសេរហើយសរសេរនេះមានប្រវត្តិសាស្ត្រហើយជួនកាលសរសេរនេះសរសេរខុសឆ្គងទៀតហើយបង្រៀនឲ្យខុសឆ្គងខុសពីបំណងប្រាថ្នានៃព្រះទៀតអានឹងហៅទីនេះមានរាល់ថ្ងៃនេះអ្នកដែលសរសេរព្រះគម្ពីរថ្មីដែលខុសពីបំណងប្រាថ្នានៃព្រះណាបបាសង្កត់ដែលខុសពីបំណងប្រាថ្នានៃព្រះដែលអីខុសពីបំណងប្រាថ្នានៃព្រះគឺច្បាស់ណាស់មានវិញ្ញាណទីនេះមានអូខេអញ្ចឹងនៅក្នុងព្រះគម្ពីរឯនោះយើងយល់ហើយយើងដឹងតើវិញ្ញាណអីធ្វើការអីអាមែនហើយជាការពិតយើងរៀនអត់អស់ទេនេះជាមួយផ្នែកទូពីព្រោះឋានវិញ្ញាណគឺទូលំទូលាយណាស់មិនមែនតែប៉ុណ្្នឹងទេអរគុណបងខ13អញ្ចឹងខ12គឺទីនេះមាននេះបាននាំឲ្យមនុស្សច្រើនណាស់វង្វេងចេញពីសេចក្តីពិតហើយរៀនសូត្រពីប្រាជ្ញាអាសាអត់ការដែលអត់បានស្របតាមបំណងប្រាថ្នានៃព្រះខ13 car les hommes n'ont point été créés pour consigner leur croyance sur du papier au moyen d'encre ណាពីព្រោះព្រះអង្គមិនបានបង្កើតមនុស្សសម្រាប់ឲ្យពួកគេនឹងជឿលើអ្វីដែលគេចារទុកដោយទឹកខ្មៅនៅលើกระดาษទេព្រះអង្គបង្កើតគេជាពូជព្រះអូខេព្រះអង្គបង្កើតគេជាពូជព្រះអញ្ចឹងគេអត់ចាំបាច់ចេះសរសេរទេពេលណាគេចេះសរសេរគេចាប់ផ្ដើមឃ្លាតចេញពីព្រះអង្គបាត់អញ្ចឹងគេអាចសរសេរអ្វីដែលខុសឆ្គងហើយដំណរក្រោយតាមអ្វីដែលខុសឆ្គងគេថាឃើញចាស់បុរាណយើងចាស់ទុំយើងដំកល់ទុកណែយើងរៀនតាមគាត់ទៅអញ្ចឹងទេនីមីចូលផ្លុកដើម្បីបង្រៀនការខុសឆ្គងនេះអញ្ចឹងព្រះអង្គបានប្រាប់ឲ្យនៅក្នុងព្រះគម្ពីរហេណុកនេះនិយាយថា car les hommes n'ont point été créés pour consigner leur croyance sur du papier au moyen d'encre ព្រះអង្គមិនបានបង្កើតមនុស្សណាដើម្បីឲ្យគេពឹងផ្អែកសេចក្តីជំនឿគេទៅលើក្រដាសហើយនឹងទឹកខ្មៅនោះទេព្រះអង្គមិនបានបង្កើតមនុស្សសម្រាប់អញ្ចឹងទេខ14 Ils ont été créés pour imiter la pureté la justice des anges ព្រះអង្គបានបង្កើតអាដាមព្រះអង្គបង្កើតមនុស្សដើម្បីឲ្យមនុស្សនឹងណាស្រដៀងភាពបរិសុទ្ធត្រឹមត្រូវរបស់ពួកទេវតាហើយនឹងការដែលសុចរិតអញ្ចឹងមនុស្សដែលព្រះអង្គបង្កើតជាពូជព្រះនឹងឲ្យត្រួតត្រាលើផែនដីនឹងឲ្យវាយ៉ាងហោចណាស់ស្រដៀងនឹងទេវតាធ្វើឲ្យដូចទេវតាមានចិត្តមានចរិតដូចទេវតាព្រោះយើងជាពូជព្រះយើងជាពូជនៃឋានសួគ៌ខ15 Il n'aurait point connu la mort qui détruit tout c'est pourquoi la puissance me dévore បើអត់មានបាបវិញពួកគេមិនស្គាល់សេចក្តីស្លាប់ទេអាមែនពួកគេមិនស្គាល់សេចក្តីស្លាប់ទេហេតុដូច្នេះហើយអំណាចព្រះចេស្តានឹងលេបត្របាក់អំពើបាបឲ្យវារលាយព្រះអង្គនឹងកំទេចព្រះអង្គនឹងសងសឹកផែនដីនេះសម្រាប់យើងពូជអាដាមពូជបរិសុទ្ធពូជព្រះមិនមែនពូជយក្សមិនមែនពូជ hybrid ក៏មិនមែនពូជ Lucifer ឬក៏វិញ្ញាណអារក្សអសោចដែរផែនដីនេះគឺជាឋានដីឋានគេហៅ physics ហើយបើឋានវិញ្ញាណគេហៅ metaphysics អូខេពាក្យ metaphysics មិនមែន meta ករណាទេណា metaphysics គឺជាភាសាបារាំងគឺមិនមែនជាលក្ខណៈមួយសាច់ឈាមជាលក្ខណៈមួយវិញ្ញាណ metaphysics ជាលក្ខណៈ
វិញ្ញាណអូខេអញ្ចឹងផែនដីនេះធ្វើសម្រាប់យើងឲ្យយើងរស់នៅបែបជាមនុស្សដូចទេវតាអាមែនហើយបើសិនជាយើងរស់អត់មានបាបយើងអត់មានស្គាល់សេចក្តីស្លាប់ទេដល់ពេលវេលាព្រះអង្គថាអោទៅលើទៅដូចអ៊ីណុកចឹងឃើញទេដល់ពេលវេលាព្រះអង្គឆក់យកទៅលើទៅឋានសួគ៌ឬក៏ទៅឋានវិញ្ញាណទៅមិនស្គាល់សេចក្តីស្លាប់ទេអញ្ចឹងដោយសារអំពើបាបនឹងហើយដែលព្រះអង្គគំតិចណា devory លេបតបាក់ទំពីគំតិចវាអស់ពីព្រោះផែនដីសម្រាប់យើងមិនមែនសម្រាប់ពូជយៈមិនមែនសម្រាប់ពូជអំពើបាបទេគឺពូជបរិសុទ្ធគឺពូជព្រះអញ្ចឹងព្រះអង្គនឹងបោសសម្អាតវាឲ្យបានស្អាតម្ដងព្រះអង្គបានបោសសម្អាតមុនអាដាមព្រះអង្គបាននឹងបោសសម្អាតនៅចំនួនណូអេនេះទៀតខ16 Il ne périsse que par leur trop grande science ពួកគេហិនវិនិច្ឆ័យដោយសារការចេះដឹងខ្ពស់នៃវិទ្យាសាស្ត្ររាល់ថ្ងៃហ្នឹងតាំងពីដើមមកអញ្ចឹងមនុស្សនឹងអន្តរាយដោយសារវិទ្យាសាស្ត្រព្រោះវិទ្យាសាស្ត្រធ្វើអីកុំតិចផែនដីអ្នកខ្លះថាអេអត់ទេលោកគ្រូឯងនិយាយចឹងខុសហើយបើយើងនិយាយចឹងយើងចោទប្រកាន់ព្រះបន្ទូលព្រះអង្គខ្លាំងខ្លាយខ16ម្ដងទៀត Il ne périsse que par leur trop grande science អញ្ចឹងការចេះដឹងមនុស្សរឹតតែខ្ពស់ពួកគេរឹតតែវិនិច្ឆ័យហិនហោចឥឡូវយើងមើលរាល់ថ្ងៃនេះណាមនុស្សកើនឡើងច្រើនគេណារាជរដ្ឋាភិបាលតែមួយសាសនាតែមួយដែលប៉ាធ្លាប់និយាយគេថាអូអត់កើតទេអញ្ចឹងពួកគេប្រជុំគ្នាណាវិញ្ញាណអាទទឹងនឹងព្រះគ្រីស្ទនឹងគេប្រជុំគ្នាណាទាំងសត្វសាហាវទាំងសត្វពាក្យថាសត្វសាហាវហ្នឹងគឺអ្នករាជរដ្ឋាភិបាលតែមួយសាសនាតែមួយហ្នឹងគេប្រជុំគ្នាគេថាមិនកើតទេមនុស្សច្រើនណាស់អញ្ចឹងត្រូវតែសម្លាប់ដោយរបៀបណាអាសន្នរោគគាបង្កើតមេរោគបង្កើតអាសន្នរោគណាមានអេបូឡា50លានអ្នកឧទាហរណ៍រោគផ្ដាសាយបាក់សីឧទាហរណ៍ជំងឺគ្រុនចាញ់ម៉ាឡារីកូវីដអូខេដោយសារការចេះដឹងគេខ្ពស់ពេកអញ្ចឹងគេរឹតតែខ្ពស់គេរឹតតែដឹងគេរឹតតែបំផ្លាញគេរឹតតែស្លាប់ដោយសារការចេះដឹងអញ្ចឹងរាល់ថ្ងៃនេះមធ្យោបាយសម្រាប់មនុស្សស្រួលទេសម័យមុនគេប្រើដាវគេប្រើព្រួញគេប្រើកម្លាំងគេប្រើដុំថ្មគេប្រើដំបងបន្ទាប់មកទៀតគេប្រើអាវុធរៀងទំនើបបន្តិចមានម៉ាសេវណាគេហៅអាវុធម៉ាសេវគឺមានកាំភ្លើងគ្រាប់បែកអាតូមិកហើយជំនាន់យើងនេះមុននឹងជំនាន់យើងនេះគេហៅមានសង្គ្រាមត្រជាក់ណាពាក្យសង្គ្រាមត្រជាក់ហ្នឹងគេសម្លាប់មនុស្សដោយមិនអោយមនុស្សដឹងខ្លួនថាគេសម្លាប់អញ្ចឹងគេហៅថាសម្លាប់ដោយសន្តិវិធីហើយជំនាន់យើងនេះ2021គេសម្លាប់ដោយមេរោគកូវីដអូខេអញ្ចឹងអ្នកណានៅពីក្រោយខ្នងវិទ្យាសាស្ត្រនៅពីក្រោយខ្នងដោយសារការគេចេះដឹងខ្ពស់ពេកនាំឲ្យគេហិនវិនិច្ឆ័យអញ្ចឹងគេព្យាយាមសម្លាប់មនុស្សដើម្បីឲ្យមានមនុស្សមួយចំនួននៅក្នុងផែនដីហ្នឹងព្រោះតរយៈភាពនៃការចំណីអាហារពិភពលោកគឺមានកង្វះខាតអញ្ចឹងពេលរដូវច្រូតកាត់គេអាចទទួលទាន3ខែទៅ6ខែអស់ហើយក្រៅពីនឹងអីគឺជារឿងមួយដែលវេទនា6ខែក្រោយធ្វើម៉េចអញ្ចឹងអ្នកមាននៅតែមានហើយអ្នកក្រច្បាស់ជាស្លាប់អញ្ចឹងពិតប្រាកដគេព្យាយាមសម្លាប់អ្នកដែលអន់
ចឹងគោលបំណងដែលខ្មាំងសត្រូវសម្រាប់បច្ចុប្បន្ននេះគឺសម្រាប់អ្នកខ្សោយមនុស្សចាស់ទៅមុនគេព្រមមនុស្សចាស់ខាក់ជួយផែនដីអត់កើតអត់ទៅធ្វើស្រែអត់ទៅធ្វើសំការគេអញ្ចឹងក្មេងមើលថែមនុស្សចាស់អញ្ចឹងខាត់កម្លាំងអញ្ចឹងព្យាយាមសង្គ្រាមតិចទី1គេសម្រាប់មនុស្សចាស់ទី2គេសម្រាប់អីគេសម្រាប់មនុស្សខ្សោយទៀតគឺអ្នកដែលមានសុខភាពអន់មានន័យថាអ្នកដែលឈឺច្រើនគាំងបេះដូងនិយាយទៅអ្នកដែលនាំឲ្យអ្នកដតីរវល់អញ្ចឹងគេសម្រាប់ពួកអស់នឹងទៀតអូខេអញ្ចឹងទី3គេសម្រាប់ពួកណាទៀតអ្នកខ្សោយទៀតអញ្ចឹងសិតតែគ្នាមនុស្សខ្សោយអញ្ចឹងមនុស្សដែលកើតមកខុសប្រក្រតីឧទាហរណ៍ហើយក្រោយមកទៀតគេសម្រាប់អ្នកណាមនុស្សខ្សោយទៀតប្រទេសក្រីក្រឧទាហរណ៍ណាដូចអាហ្វ្រិកាគេព្យាយាមសម្រាប់ច្រើនដងប៉ុន្តែដោយសារអង្គទីកគេខ្លាំងបែរជាមិនស្លាប់ពួកអាហ្វ្រិកាបែរជាស្លាប់ពួកអឺរ៉ុបដោយសារពួកអឺរ៉ុបគេស្អាតរហូតដល់ស្អាតរហូតមានមេរោគកូវីដ -19 ចូលតែបន្តិចនាំគ្នាប្រកាច់ត្រូវដល់ចាក់ថ្នាំទ្រាំទ្រថ្នាំមិនបានប្រកាច់ត្រូវដល់អាហ្វ្រិកាស្លាប់តិចដោយសារខ្លួនប្រាណគេវាស៊ាំនឹងមេរោគណាគេរស់តែនឹងធុងសម្រាមគេរស់តែជាមួយនឹងមេរោគដៃគេមិនដែលលាងគេក៏ខ្វក់គេក៏ក្រិចប៉ុន្តែខ្លះវាគេហៅថាដោយសាររូបរាងកាយគេធ្វើការកសិកម្មគេបែកញើសគេភាគច្រើនគេរស់មានអ្នកស្លាប់មានអត់ទេនៅប្រទេសអាហ្វ្រិកាមានមនុស្សស្លាប់អញ្ចឹងស្លាប់តែអ្នកដែលគេហៅក្រខ្សត់វេទនាអញ្ចឹងពួកគេស្លាប់អញ្ចឹងគាត់ឯងយល់ថានៅពេលណាវិទ្យាសាស្ត្ររឹតតែជឿនលឿនវិទ្យាសាស្ត្រនឹងឯងការចេះដឹងផ្នែកវិទ្យាសាស្ត្រនឹងឯងនឹងសម្រាប់ពួកមនុស្សនឹងសម្រាប់ផែនដីអាមែនអូខេទៀតទៅមុខទៀតណាកំពុងតែជក់អារម្មណ៍17 Le nom du cinquième អាទី5ឈ្មោះ Kaziad OK Kaziad c'est celui qui a révélé aux enfants des hommes tous les arts diaboliques et mauvaises OK ចឹង Kaziad នេះគឺជាអ្នកមួយដែលបង្រៀនឲ្យមនុស្សដឹងប្រពៃណីទំនៀមទម្លាប់របស់អារក្សដែលផ្នែកខាងងងឹតផ្នែកខាងអាក្រក់ហ្នឹងឧទាហរណ៍ថាមន្តអាគមគាថាដាក់បណ្ដាសាសម្រាប់មនុស្សធ្វើឲ្យមនុស្សស្ពឹកហើយទៅពេទ្យថាម៉េចងាប់ហើយប៉ានឹងនិយាយរឿងហ្នឹងថ្ងៃហ្នឹងមនុស្សនឹងស្លាប់ហើយតាមពិតមនុស្សនឹងអត់ស្លាប់ទេចំពោះព្រះមនុស្សនឹងនៅរស់ប៉ាធ្លាប់និយាយលើកមុនហើយប៉ុន្តែប៉ានឹងរំលឹកម្ដងទៀតអញ្ចឹងមនុស្សនឹងរឹងមែនបេះដូងលេងដើរមែនប៉ុន្តែមនុស្សនឹងអត់ទាន់ស្លាប់ទេពីព្រោះជីវិតអត់ទាន់អស់ប៉ុន្តែពួកវាសម្លាប់មុនដោយដាក់មន្តអាគមធ្វើឲ្យមនុស្សយល់ឃើញថាមនុស្សនឹងស្លាប់ដងហើមលេងដកមុខស្លេកបេះដូងលេងដើរគេយកទៅកប់ទាំងរស់ដល់យប់ឡើងគ្រូមន្តអាគមនឹងគេទៅដាស់ណាប៉ាធ្លាប់និយាយគេមានដំបងចាក់ពីលើរហូតដល់ក្តាមឈូសហើយរូបរាងកាយនឹងឡើងហើយមានគ្រូមន្តអាគមខ្លះគេអត់ទាំងចាក់ដំបងទេគេគ្រាន់តែហៅឈ្មោះ7ដងហើយបុគ្គលនឹងឡើងចេញមកលើក្តាមឈូសគេអាចប្រើប្រាស់វិញ្ញាណនឹងធ្វើការនៅផែនដីនេះក៏អាចនាំឲ្យគេគាត់ដូររូបរាងមនុស្សនឹងដដែលទេប៉ុន្តែអ្នកដទៃមើលឃើញដោយសារមន្តអាគមនឹងមើលឃើញជាមនុស្សមួយទៀតគេអាចប្រើប្រាស់នៅចការពោតធ្វើស្រែចម្ការឲ្យគ្រូមន្តអាគមនឹងក៏បានដែរណាអញ្ចឹងសិតតែជាមន្តអាគមឲ្យអំពើអាក្រក់អញ្ចឹងឈ្មោះវាឈ្មោះ Kaziad OK Kaziad
C'est celui qui a révélé aux enfants des hommes toutes les arts diaboliques et mauvaises. Ok, អញ្ចឹងគឺរៀនសូត្រពីខាងមុខវិជ្ជាមន្តអាគមវិជ្ជាខាងអរិយសោតអូខេ18 C'est moyen infâme de tuer un enfant dans le sein de la mère អញ្ចឹងអាកាសយាតហ្នឹងចេះសម្លាប់កូននៅក្នុងផ្ទៃម្ដាយ Ces arts qui se pratiquent par la morsure des serpents វាក៏ចូលទៅក្នុងពោះឲ្យពោះចឹកហើយមនុស្សនឹងស្លាប់ក៏ជាកាស៊ីយ៉ាដែរ Par l'énergie សម្លាប់ដោយថាមពលឥទ្ធិពលកម្លាំងណាដូចជំនាន់យើងនេះគឺជំនាន់ Wi-Fi ជំនាន់ 5G អញ្ចឹងមនុស្សអាចស្លាប់ដោយឥទ្ធិពលអេឡិចត្រូនិកជាមន្តអាគមអេឡិចត្រូនិកមនុស្សអាចស្លាប់ដោយសារអេឡិចត្រូនមនុស្សស្លាប់ដោយសារថាមពល Wi-Fi គេអាចបញ្ជាពីចម្ងាយរបស់នឹងមកចូលទៅក្នុងខ្លួនប្រាណយើងធ្វើឲ្យបេះដូងយើងកាក់កុំភ្លេចយើងជាចរន្តអគ្គិសនីមួយហើយម៉ូទ័ររបស់យើងគឺបេះដូងអញ្ចឹងបេះដូងពេលណាកាត់ពឹបដាក់លើគោកនៅតែច្បាច់ភុបផប់ភុបផប់ភុបផប់ប៉ុន្តែបើសិនជាមានចរន្តណាមួយមកប៉ះបេះដូងនឹងធ្វើឲ្យច្រវាក់បេះដូងលេងញាក់ភុបផប់ភុបផប់វាទៅជាភុបឬក៏វាទៅជាផប់អូខេហើយនៅស្ងៀមរហូតអញ្ចឹងបើសិនជាមានឥទ្ធិពលថាមពលណាមួយមកប៉ះចរន្តបេះដូងរបស់មនុស្សអញ្ចឹងពេលខ្លះប៉ាធ្លាប់និយាយហើយណាជួនកាលកូនឯងឃើញកូនមនុស្សឃើញមនុស្សតាមទូរទស្សន៍តាមអីគេឃើញងាប់នៅតាមផ្លូវហ្នឹងគេថាកូវីដ ឬក៏គេថារោគាខ្យល់កោអីជួនកាលមិនមែនទេគេបំបត្តិផុសតាំងជួនកាលគឺជាអង្តែងដែលគេសាក់លបងលើមនុស្សដើម្បីឲ្យដឹងថាពីព្រោះកុំភ្លេចរបស់អស់ហ្នឹងគេបានប្រើប្រាស់នៅក្នុងរបបយោធានៅក្នុងការងារសង្គ្រាមមុននឹងរបស់ហ្នឹងចែករំលែកជាសាធារណៈអញ្ចឹងមុននឹងយើងប្រើប្រាស់បច្ចុប្បន្ននេះខាងយោធាខាងទាហានគេប្រើរួចទៅហើយអញ្ចឹងរឿងហ្នឹងมันអាចកុហកទេអញ្ចឹងគេដឹងថារបស់ហ្នឹងបើយើងប្រើចេះសម្រាប់មនុស្សពីចម្ងាយបាននេះហើយគេហៅថាថាមពលអញ្ចឹងអវិញ្ញាណហ្នឹងណាអវិញ្ញាណកាស៊ីយ៉ាតហ្នឹងវាចេះសម្រាប់ក្មេងនៅក្នុងពោះវាចេះប្រើថាមពលណា en pleine midi នៅកណ្ដាលថ្ងៃត្រង់ dans la semence de serpent qu'on nomme tabaet ពឹសហ្នឹងមានឈ្មោះទៀត tabaet អញ្ចឹងនៅព្រះគម្ពីរនោះយើងបានរៀនសូត្រស្គាល់ទាំងឈ្មោះស្គាល់ទាំងអាអ្នកនៅពីក្រោយខ្នងទេវតានៅពីក្រោយខ្នងរបៀបវាធ្វើអញ្ចឹងមានកូនមនុស្សច្រើនណាស់ដែលកូននៅក្នុងពោះស្លាប់ឧទាហរណ៍ថ្មីនេះគេបានប្រកាសហើយថាមនុស្សស្រីដែលពោពោះកុំទៅចាក់វ៉ាក់សាំងប៉ុន្តែមានមនុស្សមួយចំនួនទៅចាក់ដល់ទៅចាក់កូនវាស្លាប់ក្នុងពោះជាស្នាដៃរបស់អ្នកណាកាស៊ីយ៉ាតអញ្ចឹងជាផលផ្លែរបស់វាអូខេកុំភ្លេចអរៈសាតាំងអរៈសោចហ្នឹងទូនីតិវាមិនមែនជួយមនុស្សទេអូសទាញមនុស្សឲ្យឆ្ងាយពីព្រះវាមកសម្លាប់វាមកអាកវាមកកុំតិចវាមកបំផ្លាញអាចោហ្នឹងវាមកបំផ្លាញសម្លាប់អាកអញ្ចឹងគ្មានរឿងអីដែលល្អទេអូខេចឹងកាសយ៉ាតហ្នឹងគឺជាអ្នកមួយដែលចេះសម្លាប់
ធារៈនៅក្នុងពោះបង្រៀនឲ្យពោះចឹកមនុស្សហើយឲ្យមានពឹសឈ្មោះតាបាអេតនឹងចូលទៅក្នុងសរសៃឈាមចេះសម្លាប់មនុស្សតាមរយៈថាមពលទោះបីជាថាមពលអគ្គិសនីថាមពលអេឡិចត្រូនថាមពលថ្នាំពុលថាមពលជាតិគីមីថាមពលស្អីក៏ដោយគឺស្នាដៃរបស់កាស៊ីយ៉ាតាអូខេខ19 Ceci est le nombre de Kesbel. Okay? Ceci est le nombre de Kesbel, le principal serment que le Tout-Puissant du sein de sa gloire a révélé aux saints. នេះជាចំនួនគេហៅចំនួន Kesbel. Okay? Kesbel. Le principal serment de Tout-Puissant នេះជាច្បាប់របស់ព្រះដែលមានគ្រប់ទាំងប្រជាស្ដាពោពេញដោយសេរីល្អរបស់ព្រះបានបើកបង្ហាញឲ្យពួកបរិសុទ្ធបានយល់បានដឹងបានស្គាល់ទាំងឈ្មោះស្គាល់ទាំងមេឈ្មោះមេស្គាល់ទាំងការងារដែលវាធ្វើអញ្ចឹងព្រះអង្គពេលណាជំនុំជម្រះព្រះអង្គយុត្តិធម៌ព្រះអង្គដឹងថាអានេះមេក្លោវាធ្វើអីព្រះអង្គរៀបរាប់ទាំងអស់អញ្ចឹងការជំនុំជម្រះរបស់ព្រះគឺពោពេញដោយយុត្តិធម៌20 Son nom est Béka. OK? Béka. Celui-ci demanda à Saint-Michel de lui montrer le nom secret afin d'en avoir l'intelligence. អញ្ចឹងមានទេវតាមួយអង្គឈ្មោះបេកាហើយក៏បានសួរទៅទេវតា Michel ដើម្បីឲ្យ Michel នឹងបានបង្ហាញឈ្មោះអាចកំបាំងនឹងណាដើម្បីឲ្យគេមានចំណេះចេះដឹងក្នុងការងារហ្នឹង Et afin de rappeler dans la mémoire le serment redoutable de Dieu ដើម្បីឲ្យដឹងច្បាប់ក្រឹតវិន័យរបស់ព្រះដែលជាក្រឹតវិន័យរបស់ព្រះអង្គដ៏គេហៅថាដ៏រឹងមាំអាមែន Et de faire trembler à ce nom et à ce serment ceux qui ont révélé aux hommes tous les secrets dangereux អញ្ចឹងបេកាជាទេវតាមួយសួរទៅ Michel ជាទេវតា Michel ឲ្យបង្ហាញគ្រប់ឈ្មោះអាចកំបាំងដែលព្រះអង្គបានចារទុកនឹងហើយឲ្យ Michel នឹងបើកសម្ដែងច្បាប់របស់ព្រះដើម្បីឲ្យបេកានឹងបានដឹងបានយល់ដើម្បីឲ្យព័ត៌មាននឹងបានបើកសម្ដែងទៅទេវតាដទៃទៀតកុំឲ្យធ្វើខុសដូចជាទេវតាអស់ហ្នឹងអូខេហើយអាចកំបាំងនេះនិយាយអំពីឈ្មោះអ្នកដែលទទួលទរណកម្មហ្នឹងអូខេដែលបានបង្ហាញឲ្យមនុស្សដឹងការអាចកំបាំងដែលគ្រោះថ្នាក់ទៅធ្វើដាវធ្វើលំពេងធ្វើក្រមអាសេវធ្វើថ្នាំពុលធ្វើអីជារឿងមួយដែលព្រះអង្គមិនសពប្រហាតិទេអូខេអញ្ចឹងជាការបើកសម្ដែងឬក៏ជាការបង្រៀនពីពួកទេវតាហ្នឹងទៅពួកមនុស្សរបស់ដែលគ្រោះថ្នាក់សម្រាប់ពូជមនុស្សខ21ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ Tel est en effet l'office magique de ce serment il est redoutable et sans merci ចឹងក្រឹតវិន័យច្បាប់របស់ព្រះនៃឋានសួគ៌នឹងគឺវាគ្មានអ្វីប្រៀបផ្ទឹមហើយគ្មានការយោគយល់បេកាចង់ដឹងអាមែនខ22 Et il mit ce serment d'Aka entre les mains de Saint-Michel
ព្រះអង្គបានដាក់ក្រឹតវិន័យដាក់ច្បាប់នៅច្បាប់គេហៅដាកាហ្នឹងនៅក្នុងដៃរបស់ទេវតាមីសែលហើយបេកាទេវតាមួយទៀតចង់ដឹងអាចកំបាំងហ្នឹង Voici les effets de ce serment តើក្រឹតវិន័យតើច្បាប់ហ្នឹងជាអ្វីខ្លះ Wow សូមតាមដាន Hallelujah ខ24តើទេវតាមីសែលគាត់នឹងបើកសម្ដែងអីខ្លះសូមស្ដាប់24 Par sa vertu magique le ciel a été suspendu avant la création du monde នេះជាអត្ថកម្បាំងទី1ដោយសារភាពអស្ចារ្យរបស់ព្រះឋានសួគ៌បានpure okay suspendu បានព្យួរឡើងទៅខាងលើមុននឹងព្រះអង្គបង្កើតផែនដីអញ្ចឹងមុននឹងមានផែនដីមានឋានសួគ៌មានន័យថាមានឋានវិញ្ញាណមុនអូខេម្ដងទៀត par sa vertu magique ណាពាក្យ magique នេះគឺគេហៅថាការដែលអំណាចប្រជាស្ដារដ៏អស្ចារ្យណាតាមពិតអត់ត្រូវប្រើពាក្យ magique ទេភាសាច្រើន magique នេះគឺសម្រាប់តែមន្តអាគមទេអញ្ចឹងដែលយើងប្រើពាក្យ magic នៅទីនេះអត់ត្រូវទេការបកប្រែនេះអត់ត្រឹមត្រូវទេអញ្ចឹង par sa vertu មានន័យថាដោយសារអំណាចប្រជាស្ដារព្រះអង្គ le ciel a été suspendu avant la création du monde អញ្ចឹងឋានសួគ៌បានបង្កើតមុនផែនដី25 par lui la terre s'est élevée sur les eaux ដោយសារអំណាចនឹងដីក៏បានផុសឡើងពីទឹកទាំងអស់ et des parties cachées des collines les sources limpides jaillissent depuis la création du monde jusqu'en l'éternité អញ្ចឹងដោយសារអំណាចប្រជាស្ដារព្រះអង្គនឹងដីបានផុសឡើងចេញពីទឹកហើយអ្វីៗដែលលាក់បាំងនៅពីក្រោមបានត្រដែតឡើងណាគ្រប់ទាំងភ្នំទូចភ្នំធំហើយទឹកផុសនោះក៏ផុសពុះកញ្ជ្រោលមកលើដែរដោយសារអីអំណាចដ៏មានគ្រប់ទាំងប្រជាស្ដារអាមែនអានេះយើងដឹងនៅក្នុងព្រះគម្ពីរលោកុបាតអូខេ26 Par ce serment la mer a été fixée dansទៀតអូខេ26 Par ce serment ណាក្នុងច្បាប់របស់ព្រះនឹងក្នុងក្រឹតវិន័យរបស់ព្រះនឹងអូខេ La mer a été fixée dans ses limites et sous ses fondements សមុទ្រទាំងអស់ក៏មានកម្រិតណាបិទបាំងដោយកម្រិតអត់មានហូរជ្រៀកទៅណាទេគឺវាមានកម្រិតណាអញ្ចឹងដូចប៉ានិយាយចឹងនៅឋានវិញ្ញាណណាដូចប៉ានិយាយចឹងនៅឋានវិញ្ញាណផែនដីគឺវាត្រប៉ែតវាត្រប៉ែតអញ្ចឹងសមុទ្រពេលណាវាហូរណាកូនឯងទៅមើលវីដេអូរបស់ប្រុសថាំទៅពេលណាទឹកវាហូរទៅសមុទ្រគឺនៅជុំវិញផែនដីហ្នឹងនៅជុំគេហៅគេមចានហ្នឹងគឺមានសិតតែទឹកកកអញ្ចឹងទឹកកកហ្នឹងគឺជារបងឬក៏រនាំងឬក៏ជាជញ្ជាំងទប់ទឹកផែនដីទាំងអស់អូខេទប់ទឹកផែនដីទាំងអស់នេះជាច្បាប់របស់ព្រះណាយើងកំពុងតែនិយាយឋានវិញ្ញាណអូខេ27 Il a placé des grains de sable pour s'arrêter au temps de sa fureur ព្រះអង្គបានដាក់ខ្សាច់ដើម្បីទប់ស្កាត់ពេលវេលាដែលគេហៅថាពេលវេលាដែលរលកនឹងផាយផាត់ជាខ្លាំងសមុទ្រ
នេះជាអាចកំបាំងនេះជាច្បាប់នេះជាក្រឹតវិន័យដែលព្រះអង្គបង្កើតផ្ទៃមេឃនិងផែនដីជាអាចកំបាំងហើយ Michel